there. Subscribe to my channel. And also press បាទអញ្ញាតគម្រាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលប្រូខេអេចអភិសរញុតិនហើយបាទសូមលើកនៅអត្តបទដ៏ស្រង់ខ្លីៗចំនួន3មកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្តបទទី1ក្រោយល្បីថាខ្មែរមានការបុកបញ្ចូលគ្នារវាងចិននិងឥណ្ឌាស្រាប់តែអ្នកនាងខាត់សុខឃឹមបានពោពាក្យទៅកាន់ឪពុកដែលបានចែកឋានទៅបែបនេះថាបាទថាយ៉ាងណាទៅបាទប្រិយមិត្តបានដឹងហើយ នៅលើបណ្ដាញសង្គមគឺមានការចាប់អារម្មណ៍ទៅលើពាក្យពេចន៍បាទពិធីករពិធីការនីរបស់វិទ្យុដល់លេខ1បាទវិទ្យុ ABC អាចារ្យអេណាបាទស្រាប់តែមានពិធីករបញ្ញាក់នឹងលើកឡើងអះអាងថាខ្មែរយើងសពថ្ងៃពេលបច្ចុប្បន្ននេះគឺកើតឡើងពីបារវាងឥណ្ឌាបូកជាមួយនឹងចិនបាទឥឡូវនេះអ្នកនាងខាត់សុខឃឹមស្រាប់តែ ចោតសួរបែបនេះទៅវិញបាទទៅទៀតយើងមកតាមដានមើលថាតើយ៉ាងណាទៅអត្តបទទី2ថ្ងៃខួបកំណើតប្តីយកនំខេកមកសុប្រាយស្រាប់តែលោកជំទាវហ៊ុនសិនាតចូលខមមិនលោកស្រីត្រីសុផានិតរំភើបចិត្តពេកក៏ពោពាក្យថាបាទថាយ៉ាងណាទៅបាទប្រិមិត្តបានទស្សនាក្នុងថតហើយគឺលោកស្រីត្រីសុផានិត បាទបងស្រីបង្កើតលោកស្រីអតិដានាឥឡូវនេះបានធ្វើគ្រប់កំណើតបាទហើយស្រាប់តែលោកជំទាវហ៊ុនសិនាតបានចូលទៅខមមិនបាទខមមិនបែបណាបាទទីទៀតយើងមកតាមដានលំអិតបន្ថែមអត្តបទទី3សមត្ថភាពពិសេសមួយរបស់ឆាន់មនីនីតក្រោយពេលសម្ដែងប្រវត្តិជីវិតពិតរបស់ថ្នាក់ដឹកនាំកាន់តែធ្វើឲ្យតែភ្នែកផលិតករបាទប្រិមិត្តនេះគឺតាក់ទងនឹងការចាប់អារម្មណ៍ទៅលើតារាសម្ដែងស្រីវ័យក្មេង គឺកញ្ញាឆាន់មនីនីតឥឡូវនេះបានដើរតួសម្ដែងក្នុងបទចម្រៀងទុកស្រីប្តីព្រាត់បាទជាប្រវត្តិរបស់សម្ដេចតេជោណាបាទឃើញថាទទួលបានការចាប់អារម្មណ៍និងស្ងោចចសើមែនតើបើចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្តបទទាំង3នេះដូចតទៅក្រោយល្បីថាខ្មែរមានការបោកបញ្ចូលគ្នារវាងចិននិងឥណ្ឌាស្រាប់តែអ្នកនាងខាត់សុខឃឹមបានពោលពាក្យទៅកាន់លោកឪពុកដែលបានចែកឋានថា កាលពីពេលថ្មីៗកន្លងទៅនេះវីដេអូរបស់បុគ្គលិកវិទ្យុ ABC ពីរនាក់ផ្សព្វផ្សាយផលិតផលទឹកដោះគោឆ្លៀតនិយាយភ្ជាប់ពីប្រវត្តិខ្មែរថាយើងត្រូវចាំណាខ្មែរជាការបោកបញ្ចូលគ្នារវាងចិននិងឥណ្ឌាធ្វើឲ្យមហាជនមានការប្រតិកម្មនិងអសំណើចយ៉ាងខ្លាំងក្នុងចំណោមអ្នកប្រតិកម្មជាច្រើនក៏មានតារាពហុជំនាញអ្នកនាងខាត់សុខឃឹមផងដែរដោយអ្នកនាងបានបង្ហោះសារបែបលេងសើចថាលោកឪពុកលាវខាត់របស់កូន ហេតុអ្វីបានជាមិនប្រាប់កូនថាយើងជាកូនចិនកាត់ឥណ្ឌាអញ្ចឹងដោយឃើញអ្នកនាងខាត់សុខឃឹមបង្ហោះសារបែបនេះហើយអ្នកលេងបណ្ដាញសង្គម Facebook បានចូលទៅខមមិនយ៉ាងប្រងព្រាតបែបអសំណោចជាការប្រតិកម្មថាបងខឹមចេះដុតឈឺឈឺទៀតពេលដឹងយឺតពេលបាត់ខ្ញុំជាប់ខ្សែចិនដែរលោកអើយពីមុនមកខ្ញុំមិនដែរដឹងសោះខ្ញុំរៀនមិនដល់ដែរបង ខ្ញុំចប់ខ្សែចិនដែរលោកអើយពីមុនមកខ្ញុំមិនដែរដឹងសោះវិញរឿងរ៉ាវនេះផងដែរប្រដេចគុណមួយព្រះអង្គដែលប្រើប្រាស់គណនី Facebook ឈ្មោះថាជុនប៊ុនបានលើកឡើងជាយោបល់ថាពួកគាត់លក់ទឹកដោះគោមិនមែនជាទីប្រឹក្សាប្រវត្តិសាស្ត្រទេបងប្អូនសូមបងប្អូនជាតិខ្មែរយើងទាំងអស់គ្នាជួយស្វែងយល់និងសិក្សាបន្ថែមទៀតថាតើបឋមក្សត្រីនៃកម្ពុជាយើងជាជនជាតិចិនដោយគាត់ថាមែនឬអត់ ហេតុអីបានជាមោទនភាពជាតិខ្មែរចេះតែបាត់បង់បែបនេះអនិច្ចាខ្មែរណាគ្មានអ្នកបន្ថោកយើងទេពេលខ្លះគឺយើងខ្លួនឯងនេះហើយប្រិមិត្តនេះគឺតាក់ទងនឹងការចាប់អារម្មណ៍ទៅលើតារាចម្រៀងពហុជំនាញអ្នកនាងខាត់សុខឃឹមបានប្រតិកម្មដែរនៃការលើកឡើងរបស់វិទ្យុ ABC ថាខ្មែរយើងបច្ចុប្បន្នហ្នឹងគឺបានមកពីចិនបូកនឹងឥណ្ឌា បាទចេះតែលើកហេតុផលមិនច្បាស់លាស់ណាបាទពូជខ្មែរជាអ្នកពូជសាងអង្គរបាទតាំងពីណាពីណីមកពូជខ្មែរមកណាស់អរគុណប្រិមិត្តសូមបញ្ចប់នៅអត្តបទនេះហើយយើងមកតាមដាននៅអត្តបទមួយទៀតថ្ងៃខួបកំណើតប្តីយកនំខេកមកសុប្រាយលោកជំទាវហ៊ុនសិនាតចូលខមមិនលោកស្រីត្រីសុផានិតរំភើបចិត្តក៏បានពោពាក្យបែបនេះថា ប្រិមិត្តមួយចំនួនបានជ្រាបរួចមកហើយថានៅក្នុងអំឡុងឆ្នាំ2021ពីកន្លងទៅនេះអ្នកស្រីត្រីសុផានិតដែលត្រូវបានគេស្គាល់គ្រប់គ្នាថាជាបងស្រីបង្កើតរបស់អ្នកស្រីទីដានា
បានជួបរឿងរ៉ាវមិនសមប្រកបជាច្រើនរហូតដល់ពេលខ្លះចង់កាត់ខ្លីថែមទៀតផងទោះយ៉ាងណាអ្នកស្រីបានតស៊ូឆ្លងផុតឧបសគ្គមួយនេះហើយថែមទាំងមានលទ្ធភាពបើកលក់គ្រឿងអលង្ការដោយប្អូនស្រីរបស់ខ្លួនអញ្ចឹងក្នុងការលក់នោះគេឃើញមានអតិថិជនគួរជាទីគាត់សម្គាល់ផងដែរដោយឡែកការពីថ្ងៃទី7ខែមករាឆ្នាំ2020ពេលកំពុងតែលក់គ្រឿងអលង្ការស្រាប់តែស្វាមីរបស់អ្នកនាង បានយកនំខេកមកសុប្រាយថ្ងៃខួបកំណើតធ្វើឲ្យអ្នកស្រីរំភើបជាពន់ពេកក៏បានបង្ហោះរូបថតជាច្រើនសន្លឹកហើយបួងសួងថាថ្ងៃទី7ខែមករាឆ្នាំ2020ហេប្ពីធូមីមិនធំដុំអីទេមានតែក្តីសុខសូមឆ្នាំថ្មីប្តីប្រពន្ធកូនយើងជួបតែរឿងល្អៗសូមឲ្យប្តីឆ្នាំនឹងតទៅមានចំណូលម៉ឺនសែនលានតាមយ៉ាងនេះដែរអ្នកគ្រប់គ្រងបានជូនពរជាច្រើន ក្នុងនោះមានការលើកទៅសារអ្នកនាងនិងកូនស្រីថាកូនដូចប៉ាប៉ាទាំងអស់សូខ្យូតបេប៊ីបងណិតស្អាតជាងក្រមុំទៅទៀតកូនកំឡោះកូនក្រមុំហើយក្រៅពីនេះទៅទៀតអ្វីដែលចាប់អារម្មណ៍នោះលោកជំទាវហ៊ុនសិនាតក៏បានចូលខមមិនជូនពោស្តិកឃើផងដែរហើយជាការឆ្លើយតបអ្នកស្រីទីសុផានិតធ្វើការអរគុណថាកូនសូមអរគុណលោកជំទាវម៉ែប្រិមិត្តនេះគឺតាក់ទងនាងទីសុផានិត ឃើញថាមានក្តីរំភើបចិត្តបាទក្រោយពីលោកជំទាវបានចូលខមមិនបាទក្នុងឱកាសថ្ងៃខួបកំណើតទេណាបាទឃើញថាមានក្តីសុខក្នុងគ្រួសាររកស៊ីបាទកាក់កបមែនតើអគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះឲ្យយើងមកតាមដាននៅអត្ថបទមួយទៀតមតិភាពពិសេសមួយរបស់ឆាន់មនីនេះក្រោយពេលសម្ដែងប្រវត្តិជីវិតពិតរបស់ថ្នាក់ដឹកនាំកាន់តែធ្វើឲ្យតាក់ភ្នែកផលិតករ ខ្សែភាពយន្តចម្រៀងទុកស្រីប្តីប្រតដែលបានថតជាប់និងបានដាក់សម្ពោធជាផ្លូវការនៅថ្ងៃទី7ខែមករាឆ្នាំ2028នៅវេលាម៉ោង5:00នាទីនៅសាលសន្និសីទចតុមុខក្រោមអធិបតីភាពលោកជំទាវបណ្ឌិតសភាចារភឿនសក្កណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈដែលជាចម្រៀងប្រវត្តិជីវិតពិតរបស់សម្តេចតេជោហ៊ុនសែន និងលោកជំទាវកតិប្រិតបណ្ឌិតបណ្ដានីហ៊ុនសែនភាពយន្តមួយនេះក៏បានជំរុញឲ្យតារាសម្ដែងស្រីវ័យក្មេងដែលជាតួសំខាន់គឺកញ្ញាឆាន់មនីនីតបានលេចធ្លោឡើងផងដែរតាមរយៈការសម្ដែងលេងទឹកមុខវគ្គកំសត់បង្ហូរទឹកភ្នែកទាញអ្នកទស្សនាឲ្យអួតដើមកតាមរយៈសមត្ថភាពដាក់អារម្មណ៍សម្ដែងនេះសមត្ថភាពទាំងនេះហើយបានធ្វើឲ្យផលិតករនិងអ្នកដឹកនាំសម្ដែងគឺអាចដំ ដែលជាអ្នកជ្រើសតារាសម្ដែងរូបនេះផ្ទាល់រត់តែពេញចិត្តនិងមិនខកបំណងនោះទេសម្រាប់ជាតួអង្គតំណាងភរិយាប្រមុខរដ្ឋកូនស្រីរបស់តារាចម្រៀងជើងចាស់ឆាន់កុសលរូបនេះមិនត្រឹមតែចេះសម្ដែងនោះទេតែមនីនេះក៏ចេះច្រៀងនិងច្រៀងពីរោះកាត់ទៅកាន់លោកឪពុកផងដែរនោះបាទប្រិមិត្តនេះគឺតាក់ទងនឹងការចាប់អារម្មណ៍ទៅលើតារាសម្ដែងស្រីវ័យក្មេងកញ្ញាឆាន់មនីនេះ បាទឃើញថាបកកែលេងទឹកមុខបាទសម្ដែងមែនតើនៅបទចម្រៀងបាទរបស់សម្ដេចតេជោទុកស្រីប្តីប្រត់បាទពិតជាកំសត់និងស័កសមនឹងតួសម្ដែងអរគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្ថបទបាទខ្លីទាំងពីរនេះ